រេជីហ្វូណនតេជោនេះយើងមើលនៅក្នុងនៃសេដ្ឋកិច្ចយើងឃើញថាវាមានសារៈសំខាន់ដ៏ធំធេងសម្រាប់ប្រយោជន៍ជាតិយើងទី1ការដឹកជញ្ជូនរបស់យើងនឹងធ្វើបានលឿនបាទពីមុនការដឹកជញ្ជូនកុងតឺន័រទូកុងតឺន័រពីភ្នំពេញទៅកាន់កំពង់ផែប្រសិទ្ធនោះយើងប្រើផ្លូវជាតិលេខ4ដែលឡានអញ្ចឹងយើងគាត់តែកលេចមើលផ្លូវជាតិលេខ4មួយបងប្អូនពលរដ្ឋយើងធ្វើដំណើរទៅលេខកំពង់សោមចង់ខ្លាចមួយគឺស្ទះផ្លូវទី2គឺការធ្វើចរាចរណ៍ហ្នឹងយឺតមានគ្រោះថ្នាក់មានហានិភ័យខ្ពស់បាទអញ្ចឹងបានផ្លូវលម្អឿនលឿនមួយបានជួយសម្រួលការធ្វើចរាចរណ៍ជាលក្ខណៈទេសចរនិងលក្ខណៈគ្រួសារបានដូច្នេះការធ្វើប្រេជីកហ្វូណននេះមានសារៈប្រយោជន៍ទី1គឺការបង្ហូរទូកុងតឺន័រចេញពីរោងចក្រដែលបានផលិតទៅកាន់កំពង់ខផែខេត្តប្រសិទ្ធនុបាទនេះគឺជាសារៈសំខាន់ដ៏ធំធេងហើយយើងដឹងថាថ្លៃដើមទាបអញ្ចឹងបើសិនជាតាមការគណនារបស់អ្នកជំនាញខាងក្រសួងសាធារណការនិងអញ្ជូនបានរៀបចំធ្វើនោះយើងមើលឃើញថាកាត់បន្ថយថ្លៃដើមរហូតទៅដល់300ដុល្លារក្នុងមួយទូកុងតឺន័របាទមួយ TEU បាទមួយ TEU មានន័យថាទូខ្លីមួយបាទអញ្ចឹងការកាត់បន្ថយថ្លៃដើម300ដុល្លារវាបង្កើនឧត្តមភាពនៃការប្រកួតប្រជែងរបស់កម្ពុជាទៅកាន់ទីផ្សារអន្តរជាតិ300ដុល្លារក្នុងមួយគូទូកុងតឺន័រយើងអាចឆ្លើយតបជាមួយនឹងការដាក់របាំងពន្ធរបស់អឺរ៉ុបរបស់អាមេរិកបានមានន័យថាពីមុនយើងមានការលើកលែងពន្ធ EPA បាទអញ្ចឹងនៅពេលដែលកម្ពុជាចាក់ចេញពីប្រទេសក្រីក្រទៅកាន់ប្រទេសដែលមានចំណូលខ្ពស់បាទចំណូលមធ្យមកម្រិតខ្ពស់គឺយើងនឹងត្រូវដកចេញទាំងស្រុងនៅ EPA ប្រព័ន្ធអន្តរជាតិគេត្រូវដកចេញអញ្ចឹងការដកចេញហ្នឹងយើងបានត្រៀមខ្លួនអីហើយនៅគឺប្រេជីកហ្វូណននេះជួយកាត់បន្ថយថ្លៃដើមនៃការដឹកជញ្ជូននិងការនាំចេញអញ្ចឹងយើងនៅតែមានឱកាសក្នុងការនាំចេញដែលយើងហៅថាការបង្កើតឧត្តមភាពនៃការប្រកួតប្រជែងសម្រាប់នាំចេញនៅលើពិភពលោកនេះកត្តាទី1កត្តាទី2ក្រៅតែពីវិស័យដឹកជញ្ជូននេះយើងឃើញថាវាមិនប៉ះពាល់ជាមួយនឹងផលប្រយោជន៍របស់ប្រទេសវៀតណាមទេបាទហេតុអ្វីបានមិនប៉ះពាល់ផលប្រយោជន៍ប្រទេសវៀតណាមបាទការដឹកជញ្ជូនផលិតផលដែលឆ្លងកាត់ពីប្រទេសវៀតណាមមកកម្ពុជាគឺមិនបានប្រើប្រេងជីកនេះទេគឺប្រើទន្លេមេគង្គបាទដែលចូលមកតាមកំពង់ផែខាត់ឡៃរបស់វៀតណាមហើយហូរចូលតាមទន្លេមេគង្គចូលមកតាមអ្នកលឿងយើងនេះមកដល់តាមច្រកក្អមសំណបាទមកដល់ផែភ្នំពេញអញ្ចឹងទំនាក់ទំនងពាណិជ្ជកម្មនៅដដែលសម្រួលការដឹកជញ្ជូនផ្ទៃក្នុងរវាងកម្ពុជាការផលិតផលិតផលកម្ពុជាចេញទៅក្រៅប្រទេសទៅដល់កំពង់ផែប្រសិទ្ធនោះអញ្ចឹងវាជារឿងពីរផ្សេងគ្នាកត្តាទី1មួយទៀតអ្វីដែលយើងបានផលពីនឹងគឺកសិផលរបស់យើងឃើញថាកសិផលរបស់យើងពិបាកនៅក្នុងការដឹកបាទផែកសិផលខុសពីផែកុងតឺន័រការដឹកកសិផលគេអត់បានដាក់ចូលក្នុងទូកុងតឺន័រទេគឺគេត្រូវដឹករាយបើស្រូវគេត្រូវបូមទម្លាក់ទៅលើទូគេមានម៉ាស៊ីនបូមឡើងបូមចុះដូច្នេះការដឹកជញ្ជូនកសិផលនេះវាបានជួយប្រយោជន៍អីខ្លះការដឹកកសិផលបច្ចុប្បន្នយើងដឹកតាមឡានទាំងអស់ចេញពីបាត់ដំបងចង់នាំចេញស្រូវទៅអឺរ៉ុបចេញពីកំពង់ធំបើត្រូវតែដឹកតាមឡានទៅដល់កំពង់ផែហើយបានចាក់ធាចុះទៅក្រៅវិញហើយបានបូមឡើងកប៉ាល់មកវិញបាទអញ្ចឹងឥឡូវយើងមើលថាតើវាចំណេញយ៉ាងម៉េចនៅពេលដែលប្រព័ន្ធផ្លូវទឹកយើងចរាចរបានបឹងទន្លេសាបខេត្តកំពង់ធំខេត្តកំពង់ឆ្នាំងបាទកសិផលចេញពីបាត់ដំបងប្រទានមានជ័យយើងប្រើតាមទន្លេសាបបើយើងធ្វើផែនៅទីនោះបានទៀតយើងចរាចរទូកកសិផលមកត្រង់តែម្ដងចូលមកដល់ព្រែកជីកចេញតាមព្រែកជីកទៅដល់ខេត្តរសៃនុតែម្ដងអញ្ចឹងយើងកាត់បន្ថយថ្លៃដើមនៃកសិផលរបស់យើងយកបូមចេញបានតែម្ដងបាទបូមតែ2ដងទេទី1គឺបូមឡើងទូកទី2បូមចេញពីទូកយើងចូលកប៉ាល់នៅក្នុងផែប្រសិទ្ធនោះអញ្ចឹងការកាត់បន្ថយចំណាយនេះច្រើនមែនតើបាទច្រើនមែនតើនេះគឺជាផលប្រយោជន៍ទី2ដែលកសិករត្រូវតែអបអរសាទរចំពោះសមិទ្ធផលនេះបាទផលប្រយោជន៍ទី3គឺប្រព័ន្ធទឹកបាទប្រព័ន្ធទឹកពេលដែលយើងជិះយន្តហោះយើងមើលពីលើមកយើងឃើញថាខេត្តកដាលខេត្តតាកែវជាតំបន់លិចទឹកទាំងអស់បាទរដូវវស្សាគឺលិចទឹកព្រៀបទាំងអស់យើងមើលពីលើយន្តហោះមកឃើញសិតតែទឹកតែនៅពេលនេះពេលដែលយើងមានព្រែកជីកទឹកទាំងអស់នេះវានឹងនៅគង់វង្សនៅក្នុងព្រែកជីករបស់យើងដែលជា reservoir ជាអាងស្តុកទឹកសម្រាប់បំពន់ដល់វិស័យកសិកម្មពីដើមឡើយយើងអត់ទាន់មានព្រែកជីកយើងអត់មានទ្វារទឹកទឹកដែលចូលមកដែលឡើងតាមរដូវវស្សាវានឹងហូរបាត់ទៅវិញហូរទៅកម្ពុជាក្រោមបាត់ទៅវិញអស់ទៅទន្លេសមុទ្រអស់បាទអត់បានទុកអញ្ចឹងទ្វារទឹកនេះមានទទឹងសំទោព្រែកជីកនេះមានទទឹង100ម៉ែត្របាទមានជម្រៅ5ម៉ែត្រ7នៅរដូវវស្សាបាទគេធ្វើការកណនានីវ៉ូរួចហើយហើយបើរដូវទឹកស្រកវានឹងនៅសល់ទឹក4.7ម៉ែត្រអញ្ចឹងប្រវែង180គីឡូម៉ែត្រគឺបានធ្វើឲ្យយើងរក្សាទឹកសម្រាប់ធ្វើស្រែបានយ៉ាងច្រើនជាពិសេសគឺស្រែប្រាំងបានផលច្រើនណាស់បាទត្រូវការទឹកហើយនៅក្នុងព្រៃជីកនេះគឺមានទ្វារទឹកចំនួន6បាទទ្វារទឹក6ហើយទ្វារទឹក1គឺយើងបានបើកក្នុងរង្វង់
100ម៉ែត្រអញ្ចឹងបើតឹង100ម៉ែត្របដោយ100ម៉ែត្រដើម្បីឲ្យនាវាឆ្លងកាត់នោះយើងបាត់ទឹកអស់តែ 20,000 ម៉ែត្រគីទេក្នុងមួយទ្វីបទឹកបាទអញ្ចឹងវាអត់អាចធ្វើឲ្យទឹកទន្លេមេគង្គរបស់យើងបាត់ដល់ទៅ 50% ទេអត់អាចទេបាទអញ្ចឹងនេះអ្វីដែលយើងមើលឃើញនៅជាលទ្ធផលជាក់ស្ដែងបាទយើងសក្តានុពលទៅកប៉ាល់ឆ្លងកាត់ម្ដងបាត់ទឹកអស់តែ 20,000 ម៉ែត្រគីទេនៅពេលដែលចរាចរលើនឹងដោយសារទ្វីបស្ទប់ទឹកបាទនឹងផលប្រយោជន៍ទី3ផលប្រយោជន៍ទី4គឺផលប្រយោជន៍ទេសចរយើងបានបង្កើតតំបន់ទេសចរមួយទៀតគឺតំបន់ទេសចរតាមដងព្រែកជីកនេះបាទនេះគឺជាផលប្រយោជន៍ដែលជួយដល់កំណើនសេដ្ឋកិច្ចនិងសហគមន៍អញ្ចឹងបងប្អូនពលរដ្ឋដែលនៅម្ដុំខាងព្រែកជីកហ្នឹងដែលខាត់ជាប់នឹងព្រែកជីកហ្នឹងគឺអាចនឹងទទួលបានផលប្រយោជន៍អំពីការបង្កើតសេវាកម្មខ្ញុំជឿថានឹងមានពលរដ្ឋយើងទៅទស្សនាទៅលេងកំសាន្តនៅតំបន់នោះព្រោះវាអត់ឆ្ងាយទេពីភ្នំពេញទៅកាន់តំបន់ហ្នឹងបើយើងទៅដល់ឆ្ងាយមែនទែន180គីឡូបើយើងអត់ដល់ប៉ុណ្ណឹងទេគឺចិត្តបាទមានប្រវាយចិត្តទេបាទបើយើងទៅត្រឹមខេត្តកណ្ដាលខេត្តតាកែវតែមួយហើយយើងអាចកំសាន្តបានហើយខ្ញុំជម្រាបថាពីព្រែកជីកហ្នឹងគឺមានផ្លូវអមសងខាងព្រែកជីកទៀតដែលងាយស្រួលក្នុងការធ្វើដំណើរអញ្ចឹងវាជាចរន្តនៃការបង្កើតសេដ្ឋកិច្ចក្នុងសេដ្ឋកិច្ចគ្រួសារយើងកាន់តែប្រសើរជាងមុនក្រៅពីកសិកម្មវាមានសេវាកម្មទេសចរបន្ថែមទៀតអឺហើយប្រយោជន៍មួយទៀតដែលយើងមើលឃើញអំពីព្រែកជីកនេះគឺការបង្កើតសក្តានុពលបាទសក្តានុពលនឹងគេហៅថា optimism គឺភាពសុទិដ្ឋិនិយមរបស់បងប្អូនពលរដ្ឋយើងថាចាប់ពីថ្ងៃនេះតទៅគឺកម្ពុជានឹងមានដង្ហើមដកដោយខ្លួនឯងបាទមានភាពងាយស្រួលនៅក្នុងការចរាចរទំនិញឆ្លើយតបឲ្យត្រូវជាមួយនឹងបរិបទនៃការចាក់ចេញពីប្រទេសក្រីក្រព្រោះយើងដឹងថាពលរដ្ឋខ្មែរគ្មានអ្នកណាចង់រស់នៅក្នុងប្រទេសក្រីក្រទេគ្មានអ្នកណាចង់ឲ្យខ្លួនឯងគេថាអូអ្នកឯងមកពីប្រទេសក្រីក្រទេអញ្ចឹងយើងចាក់ចេញពីប្រទេសក្រីក្រទាំងអស់គ្នាយើងត្រូវទទួលស្គាល់ថាប័ណ្ណ EBA ប័ណ្ណប្រព័ន្ធអនុគ្រោះមួយចំនួនពីសហគមន៍អឺរ៉ុបពលអ្នកគ្រោះគេឲ្យតែអ្នកក្រជាងយើងលេងក្រគេឈប់ឲ្យហើយបាទដូច្នេះយើងត្រូវបង្កើតកម្លាំងធម៌ពលលើខ្លួនឯងនៅក្នុងការនាំចេញអញ្ចឹងឧត្តមភាពនៃការនាំចេញរបស់យើងកើនភាពសុទិដ្ឋិនិយមយើងកើតមានឡើងបាទធ្វើឲ្យសេដ្ឋកិច្ចយើងរីកចម្រើនកុំពាក់វ៉ែនតាខ្មៅកាលណាយើងពាក់វ៉ែនតាខ្មៅយើងមើលឃើញសត្វទុំបាទយើងមើលឃើញសត្វទុំមានន័យថាយើងមើលឃើញប្រទេសយើងខ្មៅងងឹតពេកយើងអត់រីកចម្រើនទេអត់រីកចម្រើនទេបាទយើងមើលអីក៏ទើសអីក៏ទើសអីក៏ពិបាកគឺយើងអត់រីកចម្រើនទេអញ្ចឹងភាពសុទិដ្ឋិនិយមនៅក្នុងទ្រឹស្ដីសេដ្ឋកិច្ចវាជំរុញឲ្យ aggregate demand កើនបាទ aggregate demand គេហៅថាតម្រូវការសរុបនៅក្នុងប្រទេសមានការកើនឡើងអញ្ចឹងការកើនតម្រូវការសរុបរួមចំណែកឲ្យសេដ្ឋកិច្ចយើងរីកចម្រើនកាន់តែច្រើនឡើងបន្ថែមលើសមុនទៀតបាទយើងឃើញថាសហរដ្ឋអាមេរិកនិងវៀតណាមគាត់ព្រួយបារម្ភពីរឿងបញ្ហាបរិស្ថានប៉ុន្តែបើយើងគិតថាអ្នកណាដែលប៉ះពាល់បរិស្ថានជាងគេគឺខ្មែរហ្នឹងឯងបាទខ្មែរត្រូវតែព្រួយបារម្ភជាងបើសិនជាវាផលប៉ះពាល់លើបរិស្ថានបាទដូច្នេះចំណុចនេះខ្ញុំជឿថាទី1គឺការសិក្សានៃគម្រោងព្រែកជីកនេះមិនមែនសិក្សាដោយខ្មែរទេតាមខ្ញុំអាចចាំច្រឡំតាមខ្ញុំចាំមិនខុសទេគឺសិក្សាដោយក្រុមហ៊ុនឯករាជ្យរបស់កូរ៉េមួយបាទអញ្ចឹងកូរ៉េគឺជាប្រទេសដែលមានការយកចិត្តទុកដាក់លើវិស័យបរិស្ថាននេះខ្លាំងណាស់ព្រោះកាលពីសង្គ្រាមកូរ៉េឧបទ្វីបកូរ៉េហ្នឹងគឺប្រជាជនកូរ៉េក្រីក្រមែនទែនហើយកាប់បំផ្លាញព្រៃឈើទាំងអស់គឺភ្នំនៅកូរ៉េកាប់ឈើចោលទាំងអស់ដើម្បីបំពន់សេដ្ឋកិច្ចអញ្ចឹងកូរ៉េរងគ្រោះដោយសារការខូចបរិស្ថានហើយបានកសាងប្រទេសវិញហើយនឹងដាំដើមឈើឡើងវិញទាំងអស់អញ្ចឹងពេលដែលយើងទៅលេងកូរ៉េឃើញមាន green ទាំងអស់ហ្នឹងគឺការដាំឡើងវិញទេដាំឡើងវិញទេអញ្ចឹងកូរ៉េជួយលើវិស័យបរិស្ថាននេះច្រើនអញ្ចឹងការសិក្សាជាមួយនឹងកូរ៉េទៅលើផលប៉ះពាល់បរិស្ថាននេះបានធ្វើរួចហើយมันមានផលប៉ះពាល់ណាមួយដែលធ្វើឲ្យខូចខាតទៅលើបរិស្ថានទេជាពិសេសគឺនៅក្នុងប្រទេសយើងនិងទៅក្នុងប្រទេសវៀតណាមគឺអត់ពាក់ព័ន្ធគ្នាទេបាទដូចដែលបណ្ឌិតយ៉ងពៅបានលើកថាយើងប្រើប្រាស់តែមួយចំណែកនៃទឹកទន្លេមេគង្គទេដែលយើងតភ្ជាប់ចុះមកបាទប្រហែល7គីឡូដែលយើងជីកថែមហ្នឹងបាទយើងតភ្ជាប់មកទេហើយទឹកនេះគឺយើងបတ်ជាប្រចាំនឹងនៅពេលដែលមានចរាចរណ៍បានមានការបើកដូច្នេះហើយវាคล้ายទៅជា reservoir មួយជួយរំដោះទឹកវិញនៅពេលដែលមានទឹកជំនន់យើងធ្វើដំណាំអត់បានធ្វើស្រែអត់បានអាហ្នឹងប្រហូរទឹកចោលពេលដែលយើងខ្វះទឹកទឹកហ្នឹងគត់ផ្គងត្រឡប់មកវិញគត់គងត្រឡប់មកវិញអញ្ចឹងចំណុចទាំងអស់នេះជួយឲ្យការរក្សាបរិស្ថានដីធ្លីដីសើមនេះនៅមានស្ថិរភាពល្អអញ្ចឹងខ្ញុំជឿថាវាមិនមានផលប៉ះពាល់ហើយឆ្លើយតបថាការប្រួយបារម្ភបាទជាទូទៅប្រទេសជិតខាងនឹងមហាអំណាចតែងតែសម្ដែងការព្រួយបារម្ភចឹងហើយវាជាការសម្ដែងបាទជាការសម្ដែងបាទយើងគ្រាន់តែឃើញអ្នកចិត្តខាងយើងសង់ផ្ទះថ្មីក៏យើងព្រួយបារម្ភដែរខ្លាចគេមានជាងយើងបាទយើងព្រួយបារម្ភហើយយើងសម្ដែងការព្រួយបារម្ភហីមិនម្នាក់ហ្នឹងធ្វើអីបានលុយមកពីណាយើងដាក់សញ្ញាសួរខ្លួនយើងបាត់ហើយហ្នឹងអញ្ចឹងទុកឲ្យគេសម្ដែងការព្រួយបារម្ភទៅគាត់ថាសម្ដែងប៉ុន្តែអ្វីដែលយើងពិចារណាគឺក្នុងនាមអ្នកស្រាវជ្រាវវៀតណាមក៏គួរតែពិចារណាដែរកុំឲ្យចេញមកជាអ្នកស្រាវជ្រាវលទ្ធផលវាទទួលយកអត់បានអញ្ចឹងនឹងគេឲ្យតម្លៃអ្នកស្រាវជ្រាវអន់មែនទែនបាទគួរថាទុកបាត់ទឹកទន្លេដល់ 50% បាទមានន័យថាការលើកឡើងនេះធ្វើឲ្យតម្លៃអ្នកស្រាវជ្រាវវៀតណាមធ្លាក់ចុះយ៉ាងទាបបំផុតបាទយ៉ាងទាបបំផុតបាទដែលគេទទួលស្គាល់ថាវៀតណាមមានការរីកចម្រើន
ើនវិស័យអប់រំបាទតែដល់ពេលលទ្ធផលចេញមកវាធ្វើឲ្យធ្លាក់ចុះខ្លួនឯងហ្នឹងខ្ញុំមិនហ៊ានថាគាត់ទៀបឬខ្ពស់អីទេតែជាការលើកឡើងនេះវាសំដែងឲ្យឃើញលទ្ធផលបែបហ្នឹងអញ្ចឹងការសំដែងនៃការប្រយុទ្ធបារម្ភរបស់គាត់វានឹងអាចធ្វើឲ្យខ្លួនឯងខ្សោយមួយទៀតការលើកឡើងរបស់លោកសំរងស៊ីការលើកឡើងរបស់លោកសំរងស៊ីគឺនឹងលើកឡើងធ្វើឲ្យគាត់បាត់តម្លៃខ្លួនគាត់ក្នុងនាមអ្នកស្នេហាជាតិតើគាត់ស្នេហាជាតិឬគាត់ក្បត់ជាតិបើគាត់មិនដែរចង់ឲ្យជាតិរីកចម្រើនហ្នឹងគាត់ស្នេហាជាតិអត់បាទវាមិនអាចទេពលរដ្ឋខ្មែរជាអ្នកស្រឡាញ់ជាតិម្នាក់ម្នាក់អបអរសាទរជាមួយនឹងការរីកចម្រើនអបអរសាទរជាមួយនឹងការចាកចេញពីភាពក្រីក្រប៉ុន្តែបែរជាលោកគាត់ទៅជាប្រឆាំងជាមួយនឹងការចាកចេញពីភាពក្រីក្រប្រឆាំងជាមួយនឹងការលូតលាស់ប្រឆាំងជាមួយឧត្តមភាពប្រកួតប្រជែងរបស់កម្ពុជាកាលពីមិនទាន់រឿងប្រេងជីកក៏គាត់តែងតែដាក់សម្ពាធដែរនាំកម្មករធ្វើបាតកម្មទៅហាមអឺរ៉ុបឈប់ឲ្យទិញសម្ភារបំពាក់ពីកម្ពុជាថាកម្ពុជានឹងអត់គោរពសិទ្ធិមនុស្សកុំទិញកុំទិញទុកឲ្យខ្មែរក្រអញ្ចឹងគាត់មិនបានជួយកម្មករឯណាគាត់មកធ្វើឲ្យកម្មករអត់ការងារធ្វើនោះតាំងពីដើមមកគឺកន្លងមកឆ្នាំ2011 12 13ខ្ញុំតាមដានព័ត៌មាននេះគឺគាត់តែងតែធ្វើបែបនេះអញ្ចឹងគាត់ប្រើប្រាស់កម្មករជាឈ្នន់កម្មកររោងចក្រយើងជាឈ្នន់ដើម្បីបំពេញនយោបាយគាត់ដល់ពេលត្រឡប់មកដល់រឿងប្រេជីកហ្វូណននេះទៀតគឺពាក់ព័ន្ធនឹងកម្មករទៀតនៅពេលដែលយើងពិបាកនៅក្នុងការប្រកួតប្រជែងដឹកកុងតឺន័រចេញអត់រួចមានថ្លៃដើមខ្ពស់អ្នកណានាំចេញច្រើនជាងយើងវៀតណាមនាំចេញច្រើនជាងយើងថៃនាំចេញច្រើនជាងយើងយើងបាត់ឱកាសយើងបាត់ឱកាសជាងការបង្កើតឱកាសខ្លួនឯងគ្មានអ្នកណាផ្ដល់ឱកាសឲ្យយើងទេអ្នកត្រូវចាំថាគ្មានអ្នកណាផ្ដល់ឱកាសឲ្យយើងទេបើយើងមិនចេះបង្កើតឱកាសខ្លួនឯងអញ្ចឹងកម្ពុជាកំពុងតែកសាងសមត្ថភាពខ្លួនឯងបង្កើតឱកាសខ្លួនឯងដើម្បីជំរុញការនាំចេញបាទទាំងអស់នេះគឺជាកិច្ចខិតខំរបស់ប្រទេសយើងបាទយើងកសាងសន្តិភាពធ្វើអីយើងអត់ឆ្លោះគ្នាយើងចង់បានសន្តិភាពពេលដែលយើងមានសន្តិភាពបើយើងនាំចេញអត់បានសន្តិភាពយកមកធ្វើអីអញ្ចឹងយើងនឹងធ្លាក់ទៅក្នុងភ្លើងសង្គ្រាមដែលអ្នកចិត្តខាងចាប់ដើមញុះញង់ឲ្យមានបញ្ហាហើយហើយអ្នកដែលញុះញង់បញ្ហាឲ្យមានសង្គ្រាមអ្នកណាគឺអ្នកលក់អាវុធបាទអ្នកណាជាអ្នកលក់អាវុធមហាអំណាចផលិតអាវុធលក់អញ្ចឹងបើមិនធ្វើឲ្យពិភពលោកមានសង្គ្រាមទេលក់អាវុធមិនដាច់បើអត់លក់អាវុធដាច់លក់នាវាច្បាំងអត់ដាច់តើគាត់ផលិតទៅអីគាត់មានចំណូលសេដ្ឋកិច្ចជាតិមកពីណាអាមេរិកមានដែរផលិតរបស់ញ៉ាំឯងអាមេរិកមានដែរផលិតរបស់ប្រើប្រាស់ឯង Apple ទាំងអស់ក្រុមហ៊ុនអាមេរិកមកផលិតនៅចិនឯងនាំទៅអាមេរិកអញ្ចឹងដើម្បីមានលុយទិញ Apple មកប្រើអាមេរិកក៏ត្រូវតែលក់កំភ្លើងដែរលក់អាវុធដែរអានឹងវាត្រូវតែគ្រប់គ្រងជាមួយគ្នាអញ្ចឹងនៅក្នុងវិស័យសេដ្ឋកិច្ចយើងមើលឃើញអំពីផលប្រយោជន៍រៀងខ្លួនដូចគ្នាឯងដូច្នេះខ្ញុំជឿថាកត្តាទាំងអស់នេះបើគេវាយតម្លៃចុះប៉ុន្តែយើងក៏ត្រូវបង្ហាញដែរថាតើប្រេជីករបស់យើងវាមានប្រយោជន៍អីហើយការផលប៉ះពាល់ដល់បរិស្ថានហ្នឹងបែបណាប្រជាពលរដ្ឋយើងមួយចំនួនគ្រប់គ្រងការលើកឡើងរបស់អ្នកប្រឆាំងមកពីគាត់មិនយល់អញ្ចឹងខ្ញុំសំណូមពរឲ្យមានវេទិកាបង្ហាញនឹងឲ្យបានច្រើនកាលណាមានវេទិកាបង្ហាញបានច្រើនពលរដ្ឋយើងយល់ពួកហ្នឹងនឹងសាបរលាបខ្លួនឯងហើយបាទសូមអរគុណ។